សួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយ Dina Food Table ថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញម៉ូដទ្វារថ្មីមួយសម្រាប់ចែកជូនអស់លោកអ្នកទស្សនាពិសេសសម្រាប់បងប្អូនដែលគាត់មានបំណងចង់ដាក់ប្រភេទទ្វារឈើឯគាត់ក៏ដឹងដាក់ថាចង់បានណាម៉ូដម៉េចអាចទស្សនាម៉ូដនេះបានហើយម៉ូដនេះយើងយកទៅយើងអាចច្នៃទៅតាមចំណងចំណូលចិត្តយើងបានយើងចង់បង្បិទថែមតសបែបមូលក៏បានបែបជ្រុងក៏បានតាមចំណងចំណូលចិត្តហើយប្រភេទក្នុងម៉ូដក្នុងរូបនេះវាជាប្រភេទឈើសក្រមទេមកវាបានមកខាងកៅមកខាងកៅអញ្ចឹងបូកចូលគ្នាបាន1.8 បូកជាមួយនឹងក្រងមកតាក់ទៀតអញ្ចឹងវា2ម៉ែត្រទាំងអស់ហើយកម្ពស់របស់វាបាន2.20ម៉ែត្រអ្នកទាំងអស់គ្នាចំពោះកម្រាស់វិញគឺបាន4ហ៊ុនកន្លះនឹងជាទូទៅគឺកម្រាស់ប្រភេទស្លឹកហ្នឹងគឺកម្រាស់ប៉ុណ្ណឹងចំពោះមុខ1ម៉ែត្រកម្ពស់2ម៉ែត្រកន្លះអាហ្នឹងកម្រាស់វា5ហ៊ុនអ្នកទាំងអស់គ្នាហើយចំពោះអ្នកដែលចង់បានម៉ូតហ្នឹងឬក៏អាចតំណតំណលេខទូរស័ព្ទរបស់ខ្ញុំបានតាមរយៈវិថាតាមរយៈលេខទូរស័ព្ទនៅខាងក្រោមហ្នឹងអ្នកទាំងអស់គ្នាអាចខលសួរព័ត៌មានសិនក៏បានមានចម្ងល់អីទាក់ទងទៅនឹងម៉ូតហ្នឹងចង់សួរនាំអំពីម៉ូតហ្នឹងក៏បានដែរខ្ញុំមានប្រសាយបល់តទៅទៅនឹងប្រភេទវាឈើអ្នកទាំងអស់គ្នាអាចជ្រើសរើសបានឈើមានសក្តមានចក្រមមានផ្ចឹកហើយមានកគីអ្នកទាំងអស់គ្នាជាទូទៅគេពេញនិយមត្រឹមឈើសក្រមព្រោះតម្លៃវាធូរថ្លៃល្មមអ្នកទាំងអស់គ្នាចង់បានធ្នងក៏ខាងខ្ញុំមានដែរប៉ុន្តែគាត់ថាតម្លៃទីផ្សារឈើភ្នំធ្នងគឺវាប្រភេទឈើលេខ1ប៉ណ្ណិតវាថ្លៃជាងគេអ្នកទាំងអស់គ្នាអរគុណចំពោះការតាមដាននៅវីដេអូនេះចំពោះអ្នកដែលមានចម្ងល់អីអាចតំណលេខទូរស័ព្ទរបស់ខ្ញុំបានអាចឆាតសួរតម្លៃអីបានតាមរយៈលេខ Telegram ដែលភ្ជាប់ជាមួយនឹង095ហើយចំពោះអ្នកដែលចង់បានឋានៈអីអាចតំណលេខទូរស័ព្ទខ្ញុំបានអរគុណជម្រាបលាជួបគ្នានៅវីដេអូ